3រឿងថ្ងៃ Black Friday មានដឹងថ្ងៃនេះថ្ងៃអីឬអត់ Black Friday គឺជាឈ្មោះមួយដែលត្រូវបានដាក់ឲ្យសម្រាប់ថ្ងៃដើរទិញទំនិញក្រោយថ្ងៃបុណ្យ Thanksgiving នៅសហរដ្ឋអាមេរិកដែលត្រូវបានប្រារព្ធនៅថ្ងៃប្រហ័សសប្តាហ៍ទី4នៃខែវិច្ឆិកានៅសហរដ្ឋអាមេរិក Black Friday ហាក់បីដូចជាបើកទំព័រថ្មីនៃការដើរទិញទំនិញសម្រាប់រដូវកាលបុណ្យ Noel ដូច្នេះមានហាងទំនិញជាច្រើនត្រូវបានដាក់លក់ផលិតផលបញ្ចុះតម្លៃ Black Friday ទទួលបានឈ្មោះបែបនេះដោយសារតែក្នុងថ្ងៃនេះមនុស្សជាច្រើនបាននាំគ្នាសម្រុកទៅទិញទំនិញយ៉ាងកក់ក្ដៅរហូតមួយចំនួនបង្កជាអំពើហិង្សានិងទទួលរងរបួសទៀតផងក្រុមប៉ូលីសបានបង្កើតពាក្យនេះដើម្បីពិពណ៌នាពីភាពចលាចលនៃមនុស្សដែលកក់ក្ដៅដណ្ដើមគ្នាក្នុងផ្សារទិញទំនិញមុនទទួលបានឈ្មោះជា Black Friday ក្នុងអំឡុងឆ្នាំ1950មនុស្សជាច្រើនតែងតែដាក់ច្បាប់ឈប់សម្រាកក្រោយពិធីបុណ្យ Thanksgiving ដើម្បីឲ្យពួកគេបានឈប់សម្រាកចុងសប្ដាហ៍បានរហូតដល់4ថ្ងៃមានន័យថារាប់ចាប់ពីថ្ងៃប្រហ័សសុក្រសៅរ៍និងអាទិត្យហើយអ្នកសម្បាប់ឈប់សម្រាកទាំងនោះមានពេលវេលាទៅដើរទិញទំនិញដូច្នេះដើម្បីបញ្ចប់វប្បធម៌ធ្វើពុតទាំងនោះខាងក្រុមហ៊ុនមួយចំនួនក៏បានបន្ថែមថ្ងៃឈប់សម្រាក Black Friday នេះតែម្ដង